បាទសួស្តីទាំងអស់គ្នាឥឡូវយើងទៅដឹងអំពីមុខងារខ្លះៗរបស់កម្មវិធី Logopit Plus ទាំងអស់គ្នាប៉ះសិនបើយើងចុចពាក្យថា Yes ហ្នឹងហើយអាហ្នឹងគឺយើងចូលទៅកាន់ផ្ទាំង design ចាស់របស់យើងហើយពេលយើងចុចពាក្យថា create new អាហ្នឹងយើងចូលទៅជ្រើសរើសផ្ទាំង design ថ្មីអញ្ចឹងណាសម្រាប់យើងឆ្លាប់ design ម្ដងហើយអូខេប៉ះសិនបើយើងចូលទៅផ្ទាំងហ្នឹងហើយយើងអាចជ្រើសរើសផ្ទាំងហ្នឹងម្ដងទៀតចុចកន្លែង tray 3ហើយយើងយកពាក្យថា create new ហ្នឹងហើយអញ្ចឹងយើងចុចនៅកន្លែង create new ហ្នឹងគឺមានផ្ទាំង design ជាច្រើនហើយយើងជ្រើសរើសទាំង design ណាមួយទៅតាមប្រភេទនៃមុខងាររបស់យើងអញ្ចឹងណាហើយបើសិនបើយើងបើកអ៊ីនធឺណិតអ្នកនាងទទួលបាននៅ template គំរូជាច្រើនតែគ្រាន់តែថាពេលយើងបើកអ៊ីនធឺណិតអញ្ចឹងទៅវាជាប់ spot ពាណិជ្ជកម្មរំខានយើងដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងបន្ទាប់ពីអ្នកនាងចុចដំឡើងនៅ template គំរូណាមួយហ្នឹងអ្នកអាចបិទអ៊ីនធឺណិតវិញទៅណាកុំឲ្យវាលោតពាណិជ្ជកម្មញ៉ៃញ៉ៃអញ្ចឹងណាហ្នឹងហើយអានេះគឺជាលក្ខណៈទី1ដែលអ្នកអាចស្វែងយល់អំពីវាបានហើយលក្ខណៈពិសេសមួយទៀតគឺតាក់ទងជាមួយនឹងការសេវការសេវគឺជារឿងសំខាន់ដែរអញ្ចឹងតាក់ទងមួយការសេវយើងចុចនៅលើប៊ូតុងសេវហ្នឹងមកបាទអញ្ចឹងការសេវគឺមាន3បាទគឺមាន3កន្លែងដើម្បីឲ្យយើងសេវសេវទី1គឺ save draft អាហ្នឹងបានន័យថារក្សាទុកទាំង design របស់យើងនៅក្នុងថតទុកឯកសារហ្នឹងហើយអញ្ចឹងដើម្បីដឹងថាថតទុកឯកសារនៅកន្លែងណាយើងចាំមើលទៅតាមអ្វីដែលខ្ញុំគូសហ្នឹងទៅបាទយើងចុចនៅកន្លែង tray 3បន្ទាប់មកទៀតយើងឃើញពាក្យថា trap ហ្នឹងហើយ hook footer ហ្នឹងហើយមានពាក្យថា trap ហ្នឹងនេះគឺជាផ្ទាំង design របស់យើងដែលយើងបានរក្សាទុកហ្នឹងមិញខ្ញុំចុចសើអាផ្ទាំងពណ៌សនៅខាងលើហ្នឹងនេះផ្ទាំងផ្សេងផ្សេងទៀតដែលខ្ញុំចេះចុចចុចទៅណាដើម្បីជឿគំរូនឹងមើលហើយខ្ញុំចុចនៅលើហ្នឹងទៅគឺវានឹងមានពាក្យខ្លះឲ្យយើងចូលទៅសម្រាប់ edit ផ្ទាំងហ្នឹងបានម្ដងទៀតចឹងណាចឹងខ្ញុំអត់បង្ហាញទេហើយមួយទៀតគឺ download JPG ហ្នឹងហើយអាហ្នឹងគឺ download ធម្មតាទេហើយមួយទៀតគឺ download PNG អាហ្នឹងគឺអត់ជាប់ background ទេហ្នឹងហើយបើសិនបើយើងមានរូបផលិតផលហើយយើងដាក់ផ្ទាំងពណ៌សនៅយើងចាក់ផ្ទាំងពណ៌សនៅក្នុងហ្នឹងណាអញ្ចឹងយើងចុច save PNG មកគឺអត់ជាប់ background ទេហើយអានេះគឺជាហ្នឹងហើយគឺជា channel តាក់ទងជាមួយនឹងការរៀន design ជាមួយនឹងកម្មវិធី Logopit Plus ហ្នឹងខ្ញុំបានដាក់ video របស់ខ្ញុំនៅក្នុង channel Telegram ដែរដើម្បីឲ្យអ្នកនឹងងាយស្រួលក្នុងការរកវីដេអូហើយនឹងឯកសារយកមករៀនអញ្ចឹងណាអញ្ចឹងវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេហើយ channel ហ្នឹងអ្នកនឹងអាចចុចជួញបានដោយសេរីណាចាំខ្ញុំដាក់ link ឲ្យហើយអរគុណច្រើនសូមជម្រាបលា